លោកនាងជាទីមេត្រីពលរដ្ឋខ្មែរមួយគ្រួសាររស់នៅក្នុងភូមិសៃម៉ៅឃុំចន្ទ្រាស្រុកចន្ទ្រាខេត្តស្វាយរៀងអះអាងថាអាញាធរវៀតណាមជាច្រើនអ្នកបានចូលមកហាមឃាត់ពួកគាត់មិនឲ្យបង្កបង្កើនផលស្រូវលើដីស្រែពួកគាត់និងបានរឹបអូសយកពូជស្រូវពួកគាត់ថែមទៀតពលរដ្ឋខ្មែរមួយគ្រួសារនេះបន្តថាដីស្រែនោះគឺពួកគាត់បានចាប់ផ្ដើមធ្វើស្រែចិញ្ចឹមជីវិតតាំងតែពីឆ្នាំ1970តែបែរជាឆ្នាំ2017នេះគឺអាញាធរវៀ
ដែលមានជីវភាពរស់នៅក្នុងភូមិសែងម៉ៅឃុំចន្ទ្រាស្រុកចន្ទ្រាខេត្តស្វាយរៀងមិនអោយបន្តសាប្រុសស្រូវលើដីស្រែពួកគាត់ស្របពេលពលរដ្ឋខ្មែរមួយគ្រួសារនេះអះអាងថាដីស្រែនោះគឺកាន់កាប់មុនឆ្នាំ1983និងចាប់ផ្ដើមបង្កបង្កើតផលលើដីស្រែនេះចាប់តាំងពីឆ្នាំ1983មក ពលរដ្ឋម្ចាស់ដីស្ថិតក្នុងភូមិគោកតែតឃុំចន្ទ្រាស្រុកចន្ទ្រានិស្ស័យកែវសានីអះអាងប្រាប់អាស៊ីសេរីនៅថ្ងៃទី9មករាថានៅឆ្នាំ2009ភាគីខ្មែរវៀតណាមបានសម្រេចបោះបង្គោលលេខ193ហើយបង្គោលនេះគឺបោះចូលដីស្រែអ្នកស្រីប្រហែល20ម៉ែត្រតែភាគីទាំងពីរឯកភាពគ្នាថាពលរដ្ឋទាំងសងខាងគឺអាចបន្តធ្វើស្រែបានដូចតាមទម្លាប់ប៉ុន្តែមកដល់ឆ្នាំ2017គឺអាជ្ញាធរវៀតណាមប្រដាប់ដោយអាវុធបែរជាចូលមកហាមឃាត់
ស្របពេលអ្នកស្រីបានភ្ជួររស់និងសាបព្រោះបានជាង 60%ដោយតែហើយក្តីចាចូលបន្តែខ្ញុំដល់ចូលហើយចូលដល់នៅអង្គរបកូលនៅតែបកូលដល់ស្រីយើងតែធ្វើបងសុខិតឥឡូវឲ្យធ្វើហើយចាប់ត្រូវពូវត្តចោលឬចាប់មករកវាយកូនខ្ញុំមកតែកូនខ្ញុំនៅស្រីប្រាប់ហ្នឹងម្ចាស់ដីរូបនេះបញ្ជាក់ថាដីស្រែទាំង 3 ហិកតារបស់អ្នកស្រីគឺមានប្លង់ដីត្រឹមត្រូវដែលមានការទទួលស្គាល់ពីសាលាស្រុកចន្ទ្រាផង បន្ទាប់ពីឃើញអាញាធរវៀតណាមបានចូលមកហាមឃាត់ពលរដ្ឋខ្មែរបែបនេះពលរដ្ឋខ្មែរជាម្ចាស់ដីអះអាងថាអាញាធរយាមព្រំដែនខ្មែរក៏បានទៅចរចាជាមួយអាញាធរវៀតណាមដែរនឹងក្រោយពីការចរចាគ្នាគឺអាញាធរវៀតណាមបានស្នើឲ្យផ្អាកមួយរយៈពេលសិននិងរងចាំការបោះឆ្នោតជាតិចប់នៅឆ្នាំ 2018ខាងមុខប្តីអ្នកស្រីកែវសនីដែលជាមន្ត្រីរាជការសូមមិនបញ្ចេញឈ្មោះបានបញ្ជាក់ថាវាគឺជារឿងគួរឲ្យឆ្ងល់ស្របពេលដីស្រែពួកគាត់
ក៏លោកនឹងបន្តធ្វើស្រែលើដីនោះដដែលមានការតែចំនួនបងវាយកត្រូវពូជគោកវែងទៅចឹងតំបូងខ្នងត្រូវពូជដីប្រព័ន្ធនេះមានបីហិកតាបន្តធ្វើវាត្រូវដីនឹងខ្ញុំតម្លាប់ធ្វើទៅដល់មកចឹងចាំវាថាបានអំពីចែកបែងចែកព្រំដែនតែស្រែយ៉ាងហ្នឹងលះលើខាងណាហ្នឹងយកទៅពាក្យពន់នឹងបញ្ហានេះប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនលោកវ៉ាកំហុងបានប្រាប់អាស៊ីសេរីថាតាមគោលការណ៍គឺមិនត្រូវហាមឃាត់ពលរដ្ឋដែល
ហ៊ុនសែនបានចេញសេចក្តីថ្លែងការណ៍ថាលោកនឹងឲ្យមន្ត្រីព្រំដែនចុះទៅមើលអំពីមូលហេតុដែលវៀតណាមបានហាមឃាត់ពលរដ្ឋខ្មែរមិនឲ្យធ្វើស្រែបែបនេះជាមួយគ្នានេះអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមនិងធ្លាប់ចុះទៅពិនិត្យព្រំដែនខ្មែរវៀតណាមនៅស្រុកចន្ទ្រាលោកកឹមសុខបញ្ជាក់ថាប្រទេសវៀតណាមតែងតែរៀបចំវិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីធ្វើយ៉ាងណាឈ្លានពានទឹកដីខ្មែរបន្តិចម្ដង
ក៏ការបង្កបញ្ហាមួយចំនួនដល់វៀតណាមជាមួយនឹងពលរដ្ឋខ្មែរនៅតាមព្រំដែនអញ្ចឹងអាណាយកិច្ចឃើញបដកម្មយើងតិចតវ៉ាមិនខ្លាំងអានឹងគេចាប់តាមយកតែម្ដងលោកកឹមសុខបន្តថាដើម្បីការពារដីស្រែពលរដ្ឋនៅតាមបណ្ដោយព្រំដែនកុំឲ្យបាត់បង់ទៅប្រទេសវៀតណាមតទៀតគឺរដ្ឋាភិបាលខ្មែរត្រូវតែមានស្មារតីពិតប្រាកដដើម្បីអនុវត្តតាមផែនទីហើយក្នុងករណីខ្លះរដ្ឋាភិបាលក៏អាចពឹងបរទេសឲ្យមកសង្កេតនៅតាមព្រ
ក្រុមស្ត្រីនៅតំបន់បឹងកក់លើកឡើងថាពួកគេនឹងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅក្រោយពីខកខានមិនបានធ្វើពីសប្តាហ៍កន្លងទៅដោយសារតែរងចាំចំណាត់ការខាងរដ្ឋាភិបាលដែលថាមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាតហុកមន្ត្រីកោជបនិងសកម្មជនដីធ្លីត្រូវបានគេដោះលែងនៅចុងឆ្នាំ2016
ទោះបីជាមានការសន្យាពីអ្នកនយោបាយឬក៏គ្មានក៏ដោយពួកគេក៏បានបដិញ្ញាថានៅតែធ្វើយុទ្ធនាការនេះរហូតដល់មានការដោះលែងអ្នកទាំង6រូបចេញពីពន្ធនាគារប៉ះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោករ៉ាន់សំណាងជុំវិញព័ត៌មាននេះ នេះជាសប្តាហ៍ទី36សម្រាប់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅធ្វើឡើងនៅក្រមស្ត្រីនៅតំបន់បង្កក់ដើម្បីទាមទារមានការដោះលែងសកម្មជនដីធ្លីមន្ត្រីកជបនិងមន្ត្រីសិទ្ធិមនុស្សអាតហុកបួនរូបការចាប់ផ្ដើមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះជាថ្មីទៀតបន្ទាប់ពីពួកគេរងចាប់អស់ជាង2សប្តាហ៍នៅតែមិនឃើញមានការដោះលែងអ្នកទាំង6រូបតាមសម្ដីរបស់លោកសខេងដែលថាអ្នកទាំងអស់នោះ នឹងមានសេរីភាពឡើងវិញក្នុងឆ្នាំ2016តំណាងសហគមន៍បង្កក់កញ្ញាសុងសិលីបញ្ជាក់ថាយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនឹងធ្វើរហូតដល់មានការដោះលែងអ្នកទាំង6រូបតំណាងសហគមន៍បង្កក់រូបនេះសម្ដែងការខកចិត្តនឹងប្រសាសន៍របស់លោកសខេងដែលថាអ្នកទាំងអស់នោះ អាចមានសេរីភាពឡើងវិញក្នុងឆ្នាំ2016ក្រោយពីមានប្រជាធិបតេយ្យលើកលែងទោសដល់លោកកឹមសុខានិងលោកសៀងចែតមេឃុំស្រុកមកពីខេត្តកំពង់ចាមកាលពីពេលកន្លងខែធ្នូឆ្នាំ2016យើងឲ្យធ្វើរហូតដល់តែមានការដោះលែងអ្នកស្រីទេវនីក៏ដូចជាមន្ត្រីអង្គការសង្គមស៊ីវិលសម្រាប់យុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅពីព្រោះយើងបានបញ្ជាក់គោលបំណងនៃយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនឹងច្បាស់លាស់តាំងពីយើងចាប់ដើមសប្តា
ថ្ងៃទី26ខែមេសាឆ្នាំ2017រហូតមកដល់ថ្ងៃទី9ខែមករាឆ្នាំ2017គឺមានរយៈពេល256ថ្ងៃហើយដែលមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត់ហុកបួនរូបគឺលោកនីសុខាលោកយីសុខសានលោកណៃវងដានិងអ្នកស្រីលឹមមូនីព្រមទាំងលោកនីចារ្យាដែលជាកិលិកាធិការរងកោជបនិងជាអតីតបុគ្គលិកសមាគមអាត់ហុកត្រូវបានចាប់ឃុំខ្លួន តើតើនឹងរឿងអាស្រ័យស្នេហារវាងលោកកឹមសុខានិងនាងខុមសន្ទរាទីហៅស្រីមុំចំណាយអ្នកស្រីទេពនីដោយសារតែធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនេះត្រូវបានសមត្ថកិច្ចខណ្ឌដូនពេញចាប់បញ្ជូនខ្លួនទៅតុលាការក្រុងភ្នំពេញរួចបន្តទៅឃុំខ្លួននៅពន្ធនាគារព្រៃសរគិតមកដល់ថ្ងៃទី9ខែមករានេះគឺមានរយៈពេល136ថ្ងៃ បន្ទាប់ពីដឹងថាថ្នាក់ដឹកនាំបកទាំងពីរមានចំនួននៅក្រៅថ្ងៃទី11ខែមករាក្រមស្ត្រីនិងតំបន់បង្កក់ស្នើឲ្យអ្នកនយោបាយបញ្ឈប់យកអ្នកជាប់ឃុំទាំងអស់នោះជាចំណាត់ខ្មាំងនយោបាយតទៅទៀតក្រោយចំនួនបកឆ្នះឆ្នោតទាំងពីរនេះក្រមស្ត្រីនិងតំបន់បង្ករំពឹងថានឹងមានលទ្ធផលល្អសម្រាប់មន្ត្រីសិទ្ធិមនុស្សអាតហុកបួនរូបលោកនីចារ្យាដែលជាអគ្គលេខាធិការរងកោជបោព្រមទាំងសកម្មជនដែលធ្លាប់នៅតំបន់បង្កក
ពួកគេនឹងទៅដាក់ញត្តិជូនប្រធានរដ្ឋសភាលោកហេងសំរិននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនៅថ្ងៃទី10មករាដើម្បីទទួលឲ្យមានការដោះលែងអ្នកជាប់ឃុំទាំង 6 នាក់នោះខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញ បាទលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចោតក្រុមប្រឹក្សាសង្កាត់ចោមចៅដែលភាកច្រើនជាមន្ត្រីគណៈបកប្រជាជនកម្ពុជាថាដោះស្រាយបណ្ដឹងពួកគេតាក់ទងជនជាតិវៀតណាមមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតនោះគឺមិនត្រឹមត្រូវការចោតប្រកាសនេះក្រោយពីក្រុមប្រឹក្សាឃុំសង្កាត់សម្រេចបដិសេធបណ្ដឹងមន្ត្រីគណៈបកប្រឆាំងដែលរកឃើ
ដែលបានធ្វើតាមនីតិវិធីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកយើងសុជាមេត្តារីកាព័ត៌មាននេះ មន្ត្រីបព្វប្រឆាំងអះអាងថាពួកគេមិនអាចទទួលយកបានឡើយចំពោះដំណោះស្រាយរបស់ក្រុមប្រឹក្សាសង្កាត់ចោមចៅនៅពេលនេះមន្ត្រីបព្វប្រឆាំងលោកសនណាលថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី9មករាថាកាលពីថ្ងៃទី6មករាលោកបានដាក់បណ្ដឹងទៅកាន់ក្រុមប្រឹក្សាសង្កាត់ចោមចៅដើម្បីដោះស្រាយបញ្ហាជនជាវៀតណាមចំនួន10នាក់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលគាត់ចូលបោះកំពុងបិទផ្សាយ
ចំចៅបានប្រជុំគ្នាដោះស្រាយបណ្ដឹងនេះដោយមានសមាជិកទាំងអស់ចំនួន 11 នាក់ក្នុងនោះបកកណ្ដាលអំណាចមានសមាជិក 8 នាក់និងបកប្រឆាំងចំនួន 3 នាក់
លោកថាទីបំផុតសមាជិកក្រុមប្រឹក្សាសង្កាត់ចោមចៅដែលភាគច្រើនមកពីបាក់កណ្ដាលបានសម្រេចដោយលើកដៃបដិសេធបណ្ដឹងនេះលោកសនណាល់សង្កត់ធ្ងន់ថាការសម្រេចបែបនេះខាងលោកមិនអាចទទួលយកបានឡើយលោកថាដើម្បីឲ្យមានតម្លាភាពគឺត្រូវកោះហៅជំនឿវៀតណាមទាំងដប់អ្នកនោះមកនិយាយតទល់បង្ហាញនៅឯកសារ ឬផតតានមានមានដែលបញ្ជាក់ថាពូគេមានសញ្ជាតិខ្មែរពិតប្រាកដដូចជាមានពាណិជ្ជក្រិតពីព្រះមហាក្សត្រជាដើមខ្ញុំសង្កេតម្ដងហ្នឹងដាក់ឲ្យសុំលោកឈ្មោះឲ្យសុំលោកឈ្មោះចេញពីបញ្ជីបោះឆ្នោតហ្មងពួកអីខ្ញុំស្គាល់ដឹងហើយរាល់នីតិវិធីរបស់ដឹងនេះគឺខាងសង្កាត់អត់បានហៅចុងម្ដងមកទេហើយខ្ញុំទៅឯងខ្ញុំទៀមទាឲ្យខាងសង្កាត់ហ្នឹងហៅចុងម្ដងមកហើយខាងសង្កាត់គេអត់ព្រមយកហៅមកទេគេថានីតិវ
ដែលបានចុះឈ្មោះបោះឆ្នោតនៅថ្ងៃទី10ខែមិថុនាឆ្នាំ2017តាំងពីអំឡុងពេលនៃការចុះឈ្មោះបោះឆ្នោតម្លេះប៉ុន្តែអាជ្ញាធរអះអាងថាឲ្យក្រុមលោករងចាំដាក់ទីបណ្ដឹងទៅតាមនីតិវិធីនៅពេលដែលគោចូលបបផ្សាយបញ្ជីឈ្មោះ ឆ្លើយតបចំពោះបញ្ហានេះចៅសង្កាត់រងសង្កាត់ចោមចៅមកពីគណៈបកកណ្ដាលអំណាចគឺលោកវ៉ាសារ៉ងលោកមានប្រសាសន៍ថានីតិវិធីមិនតម្រូវឲ្យអាជ្ញាធរក៏ហៅចុងបណ្ដឹងមកតតាំងជាមួយដើមបណ្ដឹងឡើយលោកវ៉ាសារ៉ងអះអាងថាការសម្រេចនេះមិនមែនជាការសម្រេចចុងក្រោយនោះទេលោកថាបើមន្ត្រីបកប្រឆាំងមិនអាចទទួលយកបានពួកគេអាចប្តឹងទៅគយចបឬក្រមប្រឹក្សាធម្មនុញ្ញបន្ថែមទៀត ខ្ញុំជំរាបបានថានីតិវិធីត្រង់ត្រាយនីតិកម្មការស្នាក់ក្រុមសាមានតែរយៈពេល3ខែទេបងហើយមានទឹកតែប្រសាទទុកនិងបរិស័ទប៉ុណ្ណឹងបើនីតិវិធីគេឲ្យតាមបណ្ដឹងជាមួយនឹងក្រុមប្រឹក្សាទេដែលបើសិនតែយកចុងបណ្ដឹងមកទៅជ័យឈ្នះនឹងវាអត់មានពេលទេអត់មានពេលចោលនីតិវិធីវាអត់មានទេបងណាហើយគាត់ចង់ថាការណាដែលត្រង់ត្រាយទំនាស់ក៏ទៅហៅទៀតគីចុងបណ្ដឹងហ្នឹងតាមបណ្ដឹងមកការណែនាំវាអត់មានអីហ្នឹងបង គោចរបបានបិទផ្សាយបញ្ជីឈ្មោះដំបងរួមនឹងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបឈ្មោះចេញបញ្ជីបោះឆ្នោតចាប់តាំងពីថ្ងៃទី3មករាគោចរបបបញ្យល់ថាការប្តឹងតវ៉ាឬប្តឹងជំទាស់ត្រូវធ្វើទៅក្រុមប្រឹក្សាឃុំសង្កាត់ក្នុងរយៈពេល10ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃបិទផ្សាយបញ្ជីឈ្មោះដំបងចាប់ពីថ្ងៃទី4រហូតដល់ថ្ងៃទី14មករាឆ្នាំ2017ដែលជាកាលបរិច្ឆេទចុងក្រោយក្នុងករណីអ្នកប្តឹង
ដែលមានតួនាទីជាអ្នកណែនាំពាក្យកោជបលោកហងពធាដើម្បីសុំការបំភ្លឺចំពោះករណីនេះបានណឡៃទេនៅថ្ងៃទី9មករាកន្លងទៅប្រជាឆាំងរកឃើញថាមានជនជាតិវៀតណាមប្រមាណ 5000នាក់នៅក្នុងបញ្ជីបោះឆ្នោតថ្មីមន្ត្រីគណៈបក្សសង្គ្រោះជាតិធ្លាប់អះអាងថានឹងប្តឹងជំទាស់ទៅនឹងជនជាតិវៀតណាមទាំងអស់នោះព្រោះប្រជាឆាំងថាពួកគេគ្មានលក្ខខណ្ឌគ្រប់គ្រាន់អាចចុះឈ្មោះបោះឆ្នោត ប៉ុន្តែបែរជាមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប្រជាឆាំងថាក្នុងចំណោមជនជាតិវៀតណាមប្រមាណ 5000នាក់នោះនៅភ្នំពេញមានប្រមាណ 3000នាក់និងខេត្តស្វាយរៀងជិត 9000នាក់ក្រៅពីនោះនៅតាមបណ្ដាខេត្តផ្សេងៗទៀតដោយឡែកក៏ចូលបោះវិញបានប្រកាសថាខ្លួនបានលុបឈ្មោះដែលខុសប្រក្រតីជាង 8000នាក់ចេញពីបញ្ជីឈ្មោះបោះឆ្នោតថ្មីខ្ញុំយេសជាមេតាអាស៊ីសេរីភ្នំពេញ បានលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនកិច្ចការកម្មាធិការជ្រៀបចំការបោះឆ្នោតគោចបបានបិទប្រកាសបញ្ជីឈ្មោះបោះឆ្នោតថ្មីពីថ្ងៃទី3ដល់ថ្ងៃទី14មករាដើម្បីឲ្យប្រជាពលរដ្ឋគ្រប់រូបទៅពិនិត្យនិងផ្ទៀងផ្ទាត់ឈ្មោះរបស់ខ្លួននៅគ្រប់ទីកន្លែងដែលខ្លួនបានទៅចុះឈ្មោះនៅចន្លោះពេលនេះគឺគោចបក៏បើកឲ្យមានការតវ៉ានិងប្តឹងផ្ដល់តាក់ទងទៅន
បានលោកអ្នកនាងជាទីមេត្រីប្រធានាធិបតីនៃសាធារណរដ្ឋសហបុរីលោកតូនីតាន់កេងយ៉ាំបានយល់ព្រមតាមសំណើរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនទិញអង្គក្រអូពីកម្ពុជាលោកអៀងសផលឡែតជំនួយការលោកហ៊ុនសែនបញ្ជាក់ថាលោកហ៊ុនសែនស្នើឲ្យសហបុរីទិញអង្គកម្ពុជាជាពិសេសអង្គសរីរាង្គ កាលពីឆ្នាំ 2016 សហបុរីបាននាំចូលអង្គពីប្រទេសកម្ពុជាចំនួនជាង 3000 តោនប្រធានាធិបតីនៃប្រទេសសហបុរីលោកតូនីតាន់កេងយ៉ាំ
ពីថ្ងៃច័ន្ទម្សិលមិញក៏បានចូលបង្គំគាល់ព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្តេចព្រះមហាក្សត្រីក្រោយជួបពិភាក្សាធ្វើភាគីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃនៅកម្ពុជាពីថ្ងៃទី8ដល់ថ្ងៃទី11ខែមករា លោកតូនីតានកេងយ៉ាំនិងលោកហ៊ុនសែនធ្វើអធិបតីក្នុងពិធីចុះហត្ថលេខាលើឯកសារមួយចំនួនតកតងនឹងវិស័យអប់រំនិងសុខាភិបាលដំណើរទស្សនកិច្ចរបស់លោកតូនីតានកេងយ៉ាំលើកទី1នៅកម្ពុជាក្រោយពីកាន់តំណែងជាប្រធានាធិបតីសហបុរីនៅពេលនេះកើតឡើងខណៈក្រុមសង្គមស៊ីវិលកម្ពុជាក្រុងប្តឹងរដ្ឋាភិបាលសហបុរីពីបទនាំចូលខ្សែកម្ពុជាដែលបំផ្លាញប្រព័ន្ធជីវៈចម្រុះនិងការរស់នៅរបស់ប្រជាពលរដ្ឋ ទៅនៅនៃពាណិជ្ជកម្មរបស់អង្គការសហប្រជាជាតិបានបង្ហាញថាសង្ហបុរីបាននាំចូលខ្សាច់ពីកម្ពុជាជាង70លានតោនក្នុងរយៈពេល8ឆ្នាំពីឆ្នាំ2007ដល់ឆ្នាំ2015តែតួលេខរបស់ក្រសួងរាយនឹងធម្មពលកម្ពុជាវិញថាមានតែជាង16លានតោនប៉ុណ្ណោះតួលេខនេះបើគិតជាទឹកប្រាក់ខុសគ្នាជាង7%ដុល្លារសហរដ្ឋអាមេរិក បាទលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមព្រៀងឲ្យភាគីឡាវសាងសង់ទំនប់វារីអគ្គិសនីដនសហុងដោយអះអាងថាគ្មានផលប៉ះពាល់អ្វីទេប៉ុន្តែសហគមន៍អេកូទេសចរនៅខេត្តស្ទឹងត្រែងត្អូញត្អែអំពីការរងគ្រោះពីផលប៉ះពាល់ជីវៈចម្រុះនិងជីវភាពប្រចាំថ្ងៃរបស់ពលរដ្ឋតើការសាងសង់ទំនប់ដនសហុងមានផលប៉ះពាល់អ្វីខ្លះដល់ប្រជាពលរដ្ឋរស់នៅតំបន់ទន្លេមេគង្គហើយអាជ្ញាធរមានចំណាត់ការអ្វ
ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនិងខេត្តជាប់ឆ្នេរនៅក្នុងខេត្តកំពង់ចាមក្រៅនៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកហឹមឆែមព្រមទាំងសហការីនិងចូលបំភ្លឺជូនគណៈកម្មការទី7រដ្ឋសភាឬគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរនៅរសៀលថ្ងៃទី10ខែមករានេះ សេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភាផ្សព្វផ្សាយនៅថ្ងៃទី9មួនខែមករាឲ្យដឹងថាការឆ្លើយបំភ្លឺនេះគឺពាក់ព័ន្ធទៅនឹងវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតពុទ្ធិកសកលវិទ្យាល័យសហលក្ខន្តិកមន្ត្រីសង្ឃគណៈកម្មការទី7ឬគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរនៃរដ្ឋសភាគឺមានតំណាងរាជគណៈបកសង្គ្រោះជាតិលោកយ៉ែមបញ្ញរិទ្ធជាប្រធាន មួយរយៈពេលចុងក្រោយនេះពលគឺក្រោយពីមានការសម្រុះសម្រួលផ្នែកនយោបាយរវាងបកនយោបាយទាំងពីរតំណាងរាជគណៈបកប្រឆាំងបានកោះហៅមន្ត្រីរដ្ឋាភិបាលចូលបំភ្លឺនៅរដ្ឋសភាជាបន្តបន្ទាប់ក្នុងនោះរួមមានរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលដែលចូលបំភ្លឺពីបញ្ហានាំខ្សាច់ចេញទៅក្រៅប្រទេសនិងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងដែលចូលបំភ្លឺអំពីអំពើពុករលួយពាក់ព័ន្ធវិស័យសុខាភិបាលចំណែករដ្ឋមន្ត
ប៉ុន្តែប្រធានរដ្ឋសភាលោកហេងសំរិននិងជាប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជាមិនបញ្ជូនលិខិតតំណាងរាជគណៈបកប្រឆាំងទៅកាន់លោកសខេងឡើយដោយអះអាងថាសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលីគឺកំពុងស្ថិតក្នុងដៃតុលាការ ទោះជាយ៉ាងណាក្តីតំណាងរាជគណៈបកប្រឆាំងសោកស្ដាយចំពោះការឆ្លើយតបរបស់លោកហេងសំរិនដូចនេះបាទលោកនាយនាងជាទីមេត្រីអ្នកភូមិបង្កនៃខេត្តព្រះវិហារជាង100គ្រួសារកំពុងនាំគ្នាជួលច្របល់ខ្លាចបាត់បង់ដីស្រែចម្ការរបស់ពួកគេនិងគ្មានអ្វីធ្វើកសិកម្មចិញ្ចឹមជីវិតតទៅទៀត ការជួលច្របល់នេះកើតមានរយៈពេលជិត2សប្តាហ៍មកហើយនៅពេលដែលគេឃើញក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច PNT យកគ្រឿងចាក់ជាច្រើនទៅឈូសរំលំព្រៃឈើដើម្បីពង្រីកយកផ្ទៃដីសម្បត្តិប៉ុន្តែអាជ្ញាធរហាក់មិនអើពើទៅលើការប៉ះពាល់ដីកម្មសិទ្ធិរបស់ប្រជាពលរដ្ឋមួយចំនួនកន្លងមកលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ ប្រជាពលរដ្ឋនៅភូមិបង្កនអំពីលនៀវជាថ្មីម្ដងទៀតឲ្យអាជ្ញាធរឃុំរៀបរយនិងស្រុករវៀងមានវិធានការទប់ស្កាត់ក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ច PNT កុំឲ្យធ្វើសកម្មភាពឈូសឆាយដីព្រៃហើយរំលោភចូលដីស្រែនិងចំការរបស់ពួកគេតំណាងសហគមន៍ភូមិបង្កនគឺលោកស៊ូថាល់ លោកមានប្រសាសន៍នៅរសៀលថ្ងៃច័ន្ទទី 9 ខែមករាថារយៈពេលជិតកន្លះខែហើយដែលក្រុមហ៊ុន PNT បានយកគ្រឿងចាក់មកឈូសរំលំព្រៃឈើជិតភូមិរបស់គាត់ថែមទាំងរំលោភចូលដីស្រែចម្ការរបស់ប្រជាពលរដ្ឋមួយចំនួន
បុរសដដែលបញ្ជាក់ថារូបលោកនិងអ្នកភូមិចំនួនមួយរយប្រាំមួយគ្រួសារកំពុងរងការប៉ះពាល់ដោយសារការឈូសឆាយរបស់ក្រុមហ៊ុននេះប៉ុន្តែអាជ្ញាធរតាំងពីថ្នាក់ភូមិឃុំរហូតដល់ស្រុករវៀងហាក់មិនបានយកចិត្តទុកដាក់ជួយការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋទេ ខាងជួងភូមិនេះវាឈូសប៉ះពាល់លើដីស្រែជាពលរដ្ឋដល់ក៏ប៉ុន្តែមិនចេះធ្វើយ៉ាងណាទេនឹងខ្ញុំក៏ទប់អត់ស្មានដែរណាមេឃុំមេអីគេអត់មិនទទួលស្គាល់ក៏អត់មានតទ្រុឌទេផៃលូចពួកខ្ញុំទទួលស្គាល់ដែរពួកខ្ញុំសួរតខ្ញុំពួកខ្ញុំប្រាប់ដល់គេថាមិនទប់ស្គាល់ទេកាលពីថ្ងៃទី 28 ខែធ្នូឆ្នាំ 2016កប៉ុន្តែអាជ្ញាធរមិនទាន់បានឆ្លើយតបអ្វីនៅឡើយទេ លោកមេឃុំរៀបរយបញ្ជាក់ថាតាំងតែពីក្រុមហ៊ុនមានវត្តមាននៅទឹកដីឃុំរៀបរយក្នុងឆ្នាំ2014មកគឺអាជ្ញាធរខេត្តព្រះវិហារអាជ្ញាធរស្រុករវៀងនិងមន្ត្រីសូរិយោដីបានចុះទៅពិនិត្យព្រមទាំងឲ្យប្រជាពលរដ្ឋទាំងអស់សហការចុះទៅចង្អុលក្បាលដីរបស់ខ្លួនបើមានការប៉ះពាល់ដីកម្មសិទ្ធិសូមឲ្យប្រាប់ទៅអាជ្ញាធរក៏ប៉ុន្តែមិនមានប្រជាពលរដ្ឋណាទៅចង្អុលបង្ហាញទេ លោកមេឃុំរៀបរយអំពាវនាវម្ដងទៀតប្រសិនបើប្រជាពលរដ្ឋណាមានដីធ្លីប៉ះពាល់ដោយសារការឈូសឆាយនោះគឺសូមប្រាប់ទៅមេភូមិនិងអាជ្ញាធរឃុំបើសិនណាជាក្រុមហ៊ុនមានការប៉ះពាល់ដីប្រជាពលរដ្ឋណាមួយសូមឲ្យគាត់នោះមកទំនាក់ទំនងជាមួយលោកមេឃុំឃុំអីនោះដើម្បីជួយចោះទៅមើលដោះស្រាយជូនគាត់ណាបើអោយអាជ្ញាធរទៅនិយាយប៉ុន្តែអែបជាមួយម្ចាស់ទេអាជ្ញាធរមិនថាអីទេអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្
ចាប់ផ្ដើមកំរើកឡើងវិញហើយបន្ទាប់ពីស្ងប់ស្ងាត់តែមួយរយៈពេលខ្លី លោកឡាវច័ន្ទនៅដឹងថារយៈពេលជាង2សប្តាហ៍កន្លងមកគឺលោកបានទទួលព័ត៌មានស្ដីពីបញ្ហាទំនាស់ដីធ្លីកើតមានជាបន្តបន្ទាប់នៅក្នុងស្រុករវៀងដូចជានៅភូមិបង្កានផលនៅភូមិបង្កនឃុំរៀបរយនិងនៅតំបន់អូតាលោកនៃឃុំរំទុំស្រុករវៀងជាដើមខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បានលោកអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តបន្ទាយមានជ័យឯណោះវិញប្រជាពលរដ្ឋប្រមាណ15នាក់តំណាងឲ្យជាង50គ្រួសារដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍផ្លូវរថភ្លើងនៅក្រុងប៉ោយប៉ែតកាលពីព្រឹកថ្ងៃទី9ខែមករាបន្តតវ៉ាសារជាថ្មីនៅមុខសាលាក្រុងដើម្បីជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយសំណងផលប៉ះពាល់លើផ្លូវរថភ្លើងជូនពលរដ្ឋលោកហុំចំរើនរាយការណ៍ជុំវិញព័ត៌មាននេះ ក្រុមប្រជាពលរដ្ឋបាននាំគ្នាតវ៉ាទាមទារសំណងប៉ះពាល់នៅមុខសាលាក្រុងប៉ោយប៉ែតជាលើកទី38ហើយប៉ុន្តែនៅពុំទាន់មានដំណោះស្រាយពីអាជ្ញាធរនៅឡើយតំណាងអ្នកតវ៉ាម្នាក់លោកសានសុផុនឲ្យដឹងនៅថ្ងៃទី9មករាថាពួកគាត់ដែលជាប្រជាពលរដ្ឋក្រីក្រហាក់អស់សង្ឃឹមជាខ្លាំងចំពោះអាជ្ញាធរក្រុងប៉ោយប៉ែតនិងមន្ត្រីពាក់ព័ន្ធដែលកិច្ចយករួចខ្លួនមិនព្រមចេញមកដោះស្រាយសំណងប៉ះពាល់ពីការអភិវ
ដែលពួកគាត់រស់នៅក្នុងសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតហើយតែពុំទាន់ទទួលបានសំណងបន្តិចណាពីអាជ្ញាធរនៅឡើយទេលោកបន្តថាពួកគាត់កំពុងព្រួយបារម្ភខ្លាចក្រែងនៅពេលដែលអាជ្ញាធរសង់ផ្លូវរត់ភ្លើងប៉ះចំផ្ទះនឹងដីធ្វើឲ្យមិនអាចរស់នៅបន្តទៀតបាន ខ្ញុំមិនឃើញថាខ្ញុំជាប្រកខ្មែរអូនចៅមកខ្មែរហើយទៅឆ្នៃហើយកូនចៅខ្មែរអត់មានអត់មានអីនៅមិនដឹងទៅរយណាហើយជាពិសេសអាជ្ញាធរនេះគាត់ជាម៉ែគេអូគាត់នៅការខុសទៅពួកខ្ញុំបើគាត់មិនឲ្យដីពួកខ្ញុំហើយចាប់ពួកខ្ញុំបានទៅនៅនេះនឹងបានទៅចិនតោះទៅវិញចិនតោះទៅវិញមកគឺមានកន្លែងមួយគេសម្រាប់ឲ្យជនបរទេសនៅតែជាប្រកខ្មែរទាំងមូលហើយខ្ញុំពួកខ្ញុំអត់ឆិនខ្មែរបរទេសមកអត់មានអីនៅផងតើឲ
ដោយសារតែរឿងនេះដីធ្លីលោកម៉ែនសុផុនដើម្បីសូមអធិប្បាយជុំវិញបញ្ហានិបានទេនៅថ្ងៃទី9មករាប៉ុន្តែលោកម៉ែនសុផុនធ្លាប់មានប្រសាសន៍ថាអាជ្ញាធរក្រុងពុំមានលទ្ធភាពដោះស្រាយសំណងជូនប្រជាពលរដ្ឋទាំងនោះឡើយ
ម្យ៉ាងទៀតលោកអះអាងថាក្រុមអ្នកតវ៉ាពុំបានស្ថិតនៅក្នុងគម្រោងប៉ះពាល់ដែលត្រូវដោះស្រាយសំណងជូនពួកគាត់នោះទេទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តបន្ទាយមានជ័យលោកភុនឈិនក៏សម្គាល់ថាក្រុមអ្នកតវ៉ាភាគច្រើនជាប្រជាពលរដ្ឋរស់នៅប៉ះពាល់ពីគម្រោងសាងសង់ផ្លូវរថភ្លើងដែលរដ្ឋាភិបាលត្រូវដោះស្រាយសំណងជូនពួកគាត់ លោកបន្ថែមថាផលប៉ះពាល់សំខាន់របស់ប្រជាពលរដ្ឋគឺពួកគាត់រស់នៅគ្មានសុវត្ថិភាពនៅពេលដែលរថភ្លើងដំណើរការដូចជាការរំខានដោយសំឡេងនិងគ្មានច្រកចេញចូលទៅផ្ទះរបស់ពួកគាត់ជាដើម កន្លងមកនេះយើងមើលឃើញថាបញ្ហាជាអាញាធរក៏គិតថាការតវ៉ានឹងវាច្រើនដងទៅបញ្ហាជាគាត់គិតថាវាតដាតដាលែងចាប់អារម្មណ៍ទៅមកណាអញ្ចឹងបើយើងមិនក៏ដោយវានេះគឺជាបញ្ហាដែលយូរនឹងឆាប់គាត់មិនអាចគិតបែបពីការដោះស្រាយបានទេទោះបីជាថាការងារហ្នឹងវាជាកិច្ចការទទួលខុសត្រូវរបស់គណៈកម្មការអន្តរជាតិក៏ដោយក៏ប៉ុន្តែក្នុងនាមជាអាញាធរក្រុងដែលគាត់ជាអ្នកគ្រប់គ្រងតាមដែនទៅនឹងគាត់ក៏មានតួនាទី ជាសមាជិកនៅក្នុងគណៈកម្មការអន្តរក្រសួងនឹងផងដែរប្រជាពលរដ្ឋទាមទារឲ្យអាជ្ញាធរដោះស្រាយសំណងជូនពួកគាត់ទៅតាមតម្លៃដីទីផ្សារក្រុមអ្នកតវ៉ាបានរំសាយទៅវិញបន្ទាប់ពីពួកគាត់សម្ដែងមតិនៅមុខសាលាក្រុងប្រមាណ1ម៉ោងកន្លះដោយពុំមានអាជ្ញាធរណាម្នាក់ចេញទៅជួបដោះស្រាយជាមួយពួកគាត់ឡើយនេះជាលើកទី32ហើយដែលពួកគាត់ទទូចឲ្យអាជ្ញាធរក្រុងប៉ោយប៉ែតដោះស្រាយពុំទទួលបានលទ្ធផលហើយពួកគាត់ក៏
ដែលអាចទទួលយកបានទេនោះពួកគាត់នឹងតវ៉ាសាជាថ្មីទៀតក្នុងពេលឆាប់ៗខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង បានលោកអ្នកនាងជាទីមេត្រីពលរដ្ឋប្រមាណ100នាក់ដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនស្ករអំពើរបស់អង្គការហេងហ៊ុយឈ្មោះថាកោះកងប្លានតេសិននិងក្រុមហ៊ុនស្ករអំពើរបស់អង្គការលីយ៉ុងផាត់ឈ្មោះកោះកងស៊ូហ្គើកាលពីរសៀលថ្ងៃទី9ខែមករាបានប្រមូលផ្ដុំគ្នាបន់ស្រន់ព្រះអង្គដងកើជំរុញមន្ត្រីរាជការមានសមត្ថកិច្ច ដោះស្រាយបញ្ហាដីធ្លីគោរពពាក្យសម្បត្តិដែលបានស្បត់សច្ចាមុនចូលកាន់តំណែងសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរថាជំវិញព័ត៌មាននេះកាន់ងារមន្ត្រីតាមបែបប្រពុតសាសនានេះគឺនៅគណៈក្រមពលរដ្ឋនៅមិនទាន់ទទួលបានដំណឹងវិជ្ជមានណាមួយអំពីការទូទាត់សំណងលើដីធ្លីនៅផ្ទះសម្បែងរបស់ពួកគេដែលត្រូវបានក្រុមហ៊ុនស្គរអំពើឈូឆាយបំផ្លាញតាំងពីឆ្នាំ2006ពលរដ្ឋជាង100នាក់នេះតំណាងឲ្យពលរដ្ឋសរុបចំ
ដែលត្រូវបានបង្វែរទៅកាន់ស្ថាប័នផ្សេងៗឬត្រូវបដិសេធតែម្ដងដែលជាហេតុនាំឲ្យពលរដ្ឋមានការព្រួយបារម្ភថាបញ្ហារបស់ពួកគេនឹងមិនមានដំណោះស្រាយឡើយ លោកស្រីអះអាងថាក្រុមពលរដ្ឋតវ៉ាគឺដើម្បីទាមទារដីធ្លីនិងផ្ទះសម្បែងដែលបានខូចខាតតែប៉ុណ្ណោះគឺមិនមែនធ្វើដើម្បីប្រឆាំងទៅនឹងរាជរដ្ឋាភិបាលនោះទេដើម្បីបង្ហាញនៅឆន្ទៈដើម្បីបង្ហាញការពិតព្រះអង្គដងកើកន្លែងទីនេះគឺជាកន្លែងគោរពបូជាសក្ការៈជាពិសេសគឺកន្លែងដែលរដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីជាពិសេសមេឃុំមេប៉ូលីស ពេលអំអីផ្សេងៗហ្នឹងដែលលោកបានតំណែងហ្នឹងគឺគាត់បានមកស្បត់នៅទីនេះថាលោកនឹងគោរពទៅតាមស្ថាប័នដែលបានឲ្យអនុវត្តអញ្ចឹងប្រសិនបើគាត់អត់បានអនុវត្តគាត់ប្រហែលជាចាញ់សម្បត្តិនេះពីព្រោះអីពួកខ្ញុំមិនមែនជាក្រុមប្រឆាំងទេពួកខ្ញុំសូមច្រានចោលរាល់ទង្វើឬសកម្មភាពទាំងឡាយណាដែលឲ្យតែប្រជាពលរដ្ឋរងគ្រោះចោទថាប្រកាន់បដិនិបត្តិនោះពួកយើងអត់ទទួលយកទេដែលស្រីផាយើងមិនថែមទៀតថាថ្មីៗនេះអនុរដ្ឋ
ដែលស្នើសុំដីធ្លីទំហំពីហិកតាក្នុងមួយគ្រួសារនិងផ្លូវក្នុងភូមិប្រវែង600ម៉ែត្រដោយឡែកតែសំណើសុំសំណងជាថវិកាចំនួន5000ដុល្លារក្នុងមួយគ្រួសារនិងមិនតន់ទទួលបានការឆ្លើយតបចំណានៅឡើយទេ ពរមមានតំណតដីធ្លីជាមួយក្រុមហ៊ុនស្គមអំពើលោកអុកញ៉ាហេងហុយអំពីវនីដល់5ហិកសាព្រមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជឿអន្តរាគមន៍នៅក្នុងចំនួនដីធ្លីដ៏រ៉ាំរ៉ៃមួយនេះគេឈូសមកកណាត់ខ້ອຍបាទខ្ញុំតំណមកកណាត់ខ້ອຍឡើងអស់អាលីងហ្មងហួចមកអស់ក្តីមកកណាត់ខ້ອຍហើយគេដុតផ្ទះខ្ញុំចោលណាដល់ពេលហួចទៅអត់មានដំណោះស្រាយអញ្ចឹងហើយពួកខ្ញុំដើរតថាដើរតាមព្រៀមទាដើម្បីជីវ
มโปดอลสันนัย
ยุรัฐมนตรีฮุนเซนช่วยเมตตาเมื่อไกลตรอคนเจ้าไกลตรอนตามจนมัดพองนักเมียนนักเมียนลุยเธอมาไปเจอจนไกลตรอนะให้จมพวกขย่มเบิกขย่มมัดมังในคลีอัดมัดมังแต่สบายอัดมัดมังให้สั่งอ่ะขย่มมัดไปจำมัดนะน้องไปเนี่ยขย่มเนื้อแต่ขย่มขย่มซีบ้านเบิร์นขย่มซีบะฮอกกับขย่มสบายจัดขย่มได้เหมือนแมนจังมัดได้จมแมนจังมัดได้เสียเจ้เด้สมเมตตาลบนายชนแซนช่วยเมื่อคนเจ้าเหมือนเดิม อนุรลิขาธิการกระทรวงดิบจำแดนใดในโกรุปนัยกรรมนำสำนองโลกเต็มท้นมันเจ็ดหาโลกนึงยกสำนักระบบกรมปฏิบัติรถจะได้จุนสถาบันเมียนสมัติเกิดดังใบดอกสายโดยลายแต่ประปรามปอนดอลลาร์โลกท้าหะมันเซอร์เมียนสังคมท้ากรมหุ่นหนึ่งจิงซ้อนดอลลาร์โดยสารใบแต่ปะปอลคือเจ็ดใบระบบรถได้บรรจุต่อกรมหุ่นไอกระจุนต่อหาย ตัวอย่างนะอนุรลิขาธิการกระทรวงดิบจำดันใดในกรุปนัยกรรมนำสำนองลูกเต็มทนรูปนี้เมื่อเคยท้าปัญหาในทีละรำไรมือนี้กลมป้องขัดหมกจัดดอกเพลิดดมนอสไลต์เหยื่อกรมปูรับเมตุนอในทีอาอังท้าปุกเกมีสังคมท้าประมุกดักน้อมหนึ่งดอสไลต์ปัญหาจุบปุกเกขยมสอนจันรท้าอาซีเซไรเรกาปีริทนิพนมปิงบาลลูนในเนียนจิตเตมิตรัยอังจุมนุมจุมเรียสลาดบงในสลากใดขมายกระห้อม กาลปีทั้งไงที่ประมวลไขแมกระทัวสัปนาการสนับการสู่ดังดาวใสแต่ตอนตนังการรีบจำบัญชีทำไมในชุมนเนตโตเนอร์มันตีซอมาเผยมวยหรือกุกตัวสลายหลกเลนมาลีเมียนสกไดเรกาจมวิญพ่อดำเนินนี่สัตย์ใสชุมนฮันสุเทรีดาเจียไตตะเนวิพีเนอร์การยาลัยสหจักรกรมเซอร์ปงเกตในสลักไดขมายกระห้อมตะบันอังชุมนุนจุมเรสูดดังดาวที่สำคัญเลวิธีซะ ดังนี้สไลด์รีบจำบัญชีทำไมในชั่วโมงเนี่ยตัวเนื้อมันตีสันติสกสอมาไปมวยนี่ขนมซาบนาการในทั้งไงที่ประมวลแม่กระร้าเนสไลด์เฮนสุเทรีจมเรียบปองจำนวนจมเรียธาเมียนไอกระซาจิจรันดาตรีเพียงปตอดมุ่นหนึ่งเจงบัญชีทำไมนี่เนสไลด์บัญชีทิศทางการเงียบบนเนสไลด์ขนมการรีบจำบัญชีชั่วโมงเนี่ยจบคงแข็งเนื้อมันตีสอมาไปมวยคือเนสไลด์ประดอดที่สำคัญแต่เลือบัญชีชั่วโมงเนี่ยตัวดาร์กิจับโจลหมกมันตีสอมาไปมวยปนนอ ដំបូងផុតគឺអ្នកខ្ញុំត្រូវយកចំនួនឈ្មោះអ្នកទោសចូលបានន័យថាយកឯកសារមួយដែលបង្ហាញថាបញ្ជីអ្នកទោសចូលឆ្នាំ1970បន្ទាប់ពីរកឃើញថាគាត់បានជាប់ឈ្មោះនៅក្នុងបញ្ជីស.21បានន័យថាគាត់ត្រូវបានចុះឈ្មោះនៅក្នុងមន្ទីរស.21ជាសេចក្តីទៅបាននាងខ្ញុំរកគាត់មានបន្ថែមដែលតកតងជាមួយនឹងគាត់ ពីព្រោះពេលខ្លះនៅឆ្នាំ1970អ្នកដែលធ្វើបញ្ជីអ្នកទោសចូលគាត់អត់ច្បាស់បាននេថាគាត់សួរតែឈ្មោះហើយទុនទីអីមកពីណាក៏ប៉ុណ្ណឹងចប់ហើយអត់មានអីទៀតអញ្ចឹងយើងរកគាត់មានបន្ថែមតេតតងនឹងគាត់នេះគឺជាវិធីសាស្ត្រដែលនាងខ្ញុំធ្វើបាននេថានាងខ្ញុំធ្វើទៅតាមលំដាប់លំដោយនៃឆ្នាំបន្ទាប់មកទៀតគឺបញ្ជាក់ច្បាស់ថាគាត់ពិតជាបានចូលសរុប 6ណាស្រីបញ្ជាក់ទៀតថាតេតតងនឹងចំនួនអ្នកទោសដែលត្រូវគេយកទៅសម្លាប់ប៉ុន្មានអ្នកនោះគឺអ្នកស្រីមិនមានតួលេខទេប៉ុន្តែនៅក្នុងនោះមាន5នាក់ដែលគេណូតនៅខាងចុងនៃឈ្មោះពួកគាត់ហ្នឹងថាត្រូវបានស្លាប់ដោយសារជំងឺអាហ្នឹងគឺអ្វីដែលនាងខ្ញុំធ្លាប់បានឃើញប៉ុន្តែសម្រាប់នាងខ្ញុំផ្ទាល់បញ្ជីរបស់នាងខ្ញុំធ្វើទៅលើឯកសារបញ្ជីអ្នកទោសចូលអញ្ចឹងបើសិនជានៅលើឯកសារអ្នកទោសចូលហ្ន
ដោយសារតែលោកហ៊ុនសែនសុធេរីធ្វើគឺជាឯកសារសម្រាប់សំណុំរឿងបន្ទាប់លេខ003និង004ដូច្នេះព័ត៌មានខ្លះត្រូវបានសហចៅក្រមស៊ើបអង្កេតដាក់កំហិតមិនអោយបញ្ចេញនៅក្នុងសវនាការនេះទេសាកសួរមួយរូបទៀតដែលអង្គជំនុំជម្រះសាលាដំបងក៏អញ្ជើញឲ្យចូលមកផ្ដល់សក្ខីកម្មនៅថ្ងៃទី10មករាបន្ទាប់ពីអ្នកស្រីសុធេរីអង្គជំនុំជម្រះនៅមិនទាន់ទទួលបានព័ត៌មានច្បាស់នៅឡើយទេ ប្រធានអង្គជំនុំជម្រះសាលាដំបងនឹងផ្ដល់ព័ត៌មានដល់ភាគីក្នុងរឿងនេះនៅពេលទទួលបានព័ត៌មានច្បាស់លាស់ទោះជាមិនទាន់មានសាក្សីថ្មីក៏ដោយក៏សវនាការនៅថ្ងៃទី10មករាអង្គជំនុំជម្រះក្រុងស្ដាប់សក្ខីកម្មរបស់លោកវឿនវុធីបញ្ចប់លោកវឿនវុធីជាអ្នកជំនាញដែលបានធ្វើវិភាគនិងធ្វើកសលវិច័យឆ្អឹងសាកសពជនរងគ្រោះនៅក្នុងរបបខ្មែរក្រហមដើម្បីរកមូលហេតុឬរបៀបនៃការស្លាប់អាយុនិងភេទជនរងគ្រោះទាំងនោះ ហើយដែលត្រូវគេអភិរក្សនៅវាលពិឃាតជើងឯកបន្ទាប់មកអង្គជំនុំជម្រះនឹងស្ដាប់ការឆ្លើយតបរបស់សហប្រិយរាជាទៅនឹងឯកសារភស្តុតាងគន្លឹះថ្មីស្ដីពីទួនាទីរបស់ជនជាប់ចោតដែលត្រូវបានដាក់ដោយមេធាវីការពារក្តីឲ្យជនជាប់ចោតនួនជានិងខៀវសំផន
ជនជាប់ចោតទាំងពីរកំពុងស្ថិតនៅក្រោមការជំនុំជម្រះលើអង្គហេតុចុងក្រោយនៃសំណុំរឿងលេខ003វគ្គទី2ស្ដីពីតួនាទីពាក់ព័ន្ធនឹងមន្ទីរសន្តិសុខចំនួន3គឺមន្ទីរសន្តិសុខអូកន្សែងខេត្តរតនគិរីមន្ទីរសន្តិសុខភ្នំក្រោលខេត្តមណ្ឌលគិរីនិងមន្ទីរសន្តិសុខស.21ឬគុកទួលស្លែងនៅភ្នំពេញ សំណុំរឿងលេខ002វគ្គទី1ក្នុងឆ្នាំ2017នេះកាលពីក្នុងសំណុំរឿងលេខ002វគ្គទី1ជនជាប់ចោតនួនជានិងខៀវសំផនត្រូវបានតុលាការកំពូលសម្រេចឲ្យជាប់ពន្ធនាគារអស់មួយជីវិតចំពោះបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិក្នុងអំឡុងពេលដែលជំនះពលរដ្ឋចេញពីទីក្រុងខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បានលោកអ្នកស្ដាប់ជាទីមេត្រីអ្នកនាំពាក្យនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកជុំសុនដរីឲ្យដឹងថាអគ្គរដ្ឋទូតខ្មែរប្រចាំនៅប្រទេសថៃបានជួយពលករខ្មែរចំនួន2ករណីលោកជុំសុនដរីឲ្យដឹងតាមលិខិតនៅថ្ងៃទី9ខែមករាថាករណីទី1អគ្គកុងស៊ុលខ្មែរបានបញ្ជូនពលករខ្មែរ2នាក់ មកស្រុកកំណើតវិញនៅខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យព្រោះថាពលករទាំងពីរនាក់នោះត្រូវបានមេខ្យល់លបួងឲ្យមកធ្វើការដោយខុសច្បាប់នៅការដ្ឋានសំណងមួយនៅក្រុងបាងកកដោយគេសន្យាថានឹងឲ្យប្រាក់ឈ្នួលបីរយបាតក្នុងមួយថ្ងៃតែជាក់ស្ដែងធ្វើការមួយខែដំបូងគេបើកប្រាក់ឈ្នួលឲ្យតែ270ទេក្នុងមួយថ្ងៃចាប់ពីខែបន្ទាប់គេមិនបើកប្រាក់ឈ្នួលជូនពលករទាំងពីរនាក់នោះទេក្រោយមកពួកគាត់ក៏បានរត់ចេញទៅសុំចរកោននៅ
បន្ទាប់មកស្ថានទូតបានសម្របសម្រួលជាមួយអគ្គស្ថានអគ្គកុងស៊ុលប្រចាំនៅខេត្តសាកែវជួយបញ្ជូនពលករទាំងពីរត្រឡប់មកកម្ពុជាវិញកាលពីថ្ងៃទី4ខែមករាករណីទី2ស្ថានទូតបានទទួលព័ត៌មានថាកាលពីយប់ថ្ងៃទី30ធ្នូឆ្នាំ2016ពលករអាយុ21ឆ្នាំមកពីស្រុកកំពង់ត្រាចខេត្តកំពតធ្វើការផ្នែកនេសាទនៅខេត្តត្រាតក្រោយមកធ្វើការដោយខុសច្បាប់នៅក្នុងភោជនីយដ្ឋានមួយក្នុងក្រុងបាងកក ត្រូវបានពលករថៃព្រួតគ្នាវាយនឹងកាប់ឲ្យរបួសធ្ងន់ស្ថានទូតបានចាត់តំណាងទៅសួរសុខទុក្ខពលកររងគ្រោះនៅមន្ទីរពេទ្យរាជវិធីថ្លៃព្យាបាល3ថ្ងៃអស់ចំនួន300,000បាតជនរងគ្រោះមានលុយតែ 12,000 ថ្ងៃទី4ខែមករាសាច់ញាតិជនរងគ្រោះបាននាំទៅបន្តព្យាបាលនៅមន្ទីរពេទ្យខេត្តចន្ទបុរីវិញដើម្បីកាត់បន្ថយថ្លៃព្យាបាលនិងគ្រោងវិលត្រឡប់មកកម្ពុជាក្រោយពីបានជាសះស្បើយ បាទលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមូនារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះ បាទជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារស័យអំពីសហគមន៍ដែលរងផលប៉ះពាល់ដោយទំនប់វារីគីស្នីដនសហុងអំពីនៅសូមឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិភាក្សាជាមួយនឹងភាគីឡាវដើម្បីរកដំណោះស្រាយជុំវិញរឿងនេះអ្នកជំនាញសេដ្ឋកិច្ចថាជំនួយបរទេសនៅតែជាតម្រូវការចាំបាច់នៅក្នុងការអភិវឌ្ឍប្រទេសហើយចុងក្រោយគឺព័ត៌មានបញ្ចប់សូមអញ្ជើញឲ្យលោកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្
ដីរេការពិស្ដា សហគមន៍អេកូទេសចរព្រះរំកិលដែលកំពុងរងគ្រោះពីផលប៉ះពាល់ទំនប់វារីអគ្គិសនីដនសហុងរបស់ប្រទេសឡាវអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិភាក្សាជាមួយនឹងរដ្ឋាភិបាលឡាវរកមធ្យោបាយអភិរក្សសត្វផ្សោតនៅដងទន្លេមេគង្គឲ្យគង់វង្សដើម្បីធានានិរន្តរភាពវិស័យទេសចរការលើកឡើងនេះ នៅក្រៀដាលោកហ៊ុនសែនក្រុងតទួលសនាកិច្ចនៅច្រកទ្វារអន្តរជាតិត្រពាំងក្រៀលខេត្តស្ទឹងត្រែងនៅថ្ងៃទី10ខែមករានេះបាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកម៉ែនសុធីអញ្ញាធិការខេត្តស្ទឹងត្រែងឲ្យដឹងនៅថ្ងៃទី9មករាថាអញ្ញាធិការខេត្តបានសហការជាមួយគណៈកម្មការការពារសន្តិសុខដើម្បីត្រៀមទទួលស្វាគមន៍វត្តមានប្រមុខរដ្ឋាភិបាលក្រុងចូលបំពេញទស្សនកិច្ចនៅខេត្តស្ទឹងត្រែងនៅព្រឹកថ្ងៃទី10មករា ដំណើរទស្សនកិច្ចនេះដើម្បីសម្ពោធច្រកទ្វារអន្តរជាតិត្រពាំងក្រៀលនិងអគារត្រួតពិនិត្យច្រកទ្វារអន្តរជាតិត្រពាំងក្រៀល
អ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់បញ្ជាក់ថាកម្មវិធីសម្ពោធនេះធ្វើឡើងរួមគ្នាជាមួយភាគីឡាវដែលមានមនុស្សចូលរួមទាំងខ្មែរនិងឡាវជិត ពលរដ្ឋរនៅខុំប្រដំកលនិងជាគណៈកម្មការអេកូទេសចរខុំប្រដំកលលោកខ້ອຍវណ្ណាឲ្យដឹងថាក្តីកង្វល់របស់ពលរដ្ឋតេតងការអភិរក្សតំបន់ត្រីផ្សោតនិងនិរន្តរភាពនៃភ្នៅទេសចរចូលមកកំសាន្តនៅតាមព្រំដែនប្រទេសទាំងពីរគឺជារឿងសំខាន់តែកត្តាការបែងចែកផលប្រយោជន៍ចំនួនភ្នៅទេសចរប្រទេសទាំងពីរក្រោយពីមានវត្តមានទំនប់វារីអគ្គិសនីដនសហងនៅតំបន់នោះបញ្ហានេះ ពួកគេទីមទីឲ្យរដ្ឋថាត់បាខ្មែរនិងឡាវស្រ័យបំភ្លឺរួមគ្នាស្ដីពីការធានាអភិរក្សសត្វផ្សោតតាមដងទន្លេមេគង្គលោកក៏សម្គាល់ថាច្រើនខែមកហើយដែលសត្វផ្សោតរស់នៅអូឈើទាលនៅខុំព្រះរំកិលបានបំលាស់ទីទៅរស់នៅខ្សែទឹកខាងលើហើយសត្វផ្សោតរស់នៅអូឈើទាលកន្លងមកមានប្រមួយក្បាលក្រោយពីសាងសង់ទំនប់ដនសហងនៅតំបន់នោះគេឃើញមានតែ3ក្បាលងើបបង្ហាញខ្លួនបញ្ហានេះលោកចង់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជជែ
ហើយធ្វើមកសត្វធ្វើនៅខាងខ្វាត់តែវាប៉ះពាល់ដល់ខាងយើងតែបើគាត់មិនទទួលស្គាល់ចុះយើងធ្វើមិនទៅលោកផុយវណ្ណាបន្ថែមថាពលរដ្ឋរស់នៅតំបន់នោះជាច្រើនគ្រួសារមានជីវភាពពឹងផ្អែកលើប្រាក់ចំណូលពីវិស័យទេសចរណ៍ដែលមកទស្សនាសត្វផ្សោតដូចជាលក់សម្បត្តិចូលទស្សនាផ្ដល់កន្លែងស្នាក់នៅបម្រើសេវាដឹកជញ្ជូនជូនភ្ញៀវទេសចរនិងលក់ម្ហូបអាហារបានធ្លាក់ចុះជាបណ្ដាបណ្ដាដោយសារចំនួនភ្ញៀវទេសចរ
ដោយសារតែលោកជាលោកឆិតសំអាតចាត់ទុកដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋថាបាលគឺជារឿងសំខាន់ហើយលោកជឿជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទទួលយកនៅក្តីកង្វល់របស់សហគមន៍ទៅជជែកពិភាក្សារកដំណោះស្រាយជាមួយរដ្ឋាភិបាលឡើយ លោកតទូស្គាល់ថាចំនួនសត្វផ្សោតរស់នៅតំបន់នោះកាន់តែធ្លាក់ចុះហើយការបន្តពូជរបស់សត្វផ្សោតក៏ពុំមានដែរបញ្ហានេះសង្គមស៊ីវិលទាមទារឲ្យមានការសិក្សាឡើងវិញដោយអាយក្រេតពីផលប៉ះពាល់បរិស្ថាននិងសង្គមលោកចង់ឲ្យមានការសិក្សាឲ្យឆ្ងាយពីតំបន់ឆ្លងដែនប្រទេសទាំងពីរប្រមាណ10គីឡូម៉ែត្រថាតើមានផលប៉ះពាល់អ្វីខ្លះនិងមានវិធានការអ្វីខ្លះដែលត្រូវដោះស្រាយ លោកចង់ឲ្យមានការសិក្សាឲ្យឆ្ងាយពីតំបន់ឆ្លងដែនមកទីកម្ពុជាយើងតែមានតែតំបន់អីខ្លះហើយវិធានការអីខ្លះនៅក៏បាត់ដែរហ្នឹងដែរបានជាមិនបានគឺមិនបានធ្វើអ្វីទេពីតំបន់ឆ្លងដែនទៅបីជាកម្ពុជាយើងធ្វើក៏ដោយយើងឃើញថាមានគាត់ឲ្យមានពីសក្តិច្បាស់ឡើយដែរលោកឈិតសំអាតយល់ថាប្រទេសប្រកាន់របបលទ្ធិប្រជាធិបតេយ្យពលរដ្ឋនិងសហគមន៍រងផលប៉ះពាល់មានសិទ្ធិលើកឡើងពីផលលំបាកជីវភាពរស់នៅរបស់ពួកគាត
ក្រុមហ៊ុនមេហ្គាហ្វើសទទួលបន្ទុកសាងទំនប់វារីអគ្គិសនីដនសហុងទាំងយប់ថ្ងៃចាប់ពីខែតុលាឆ្នាំ2015រហូតមកទល់ពេលនេះសម្រាប់បានជាង40%ក្រុមហ៊ុនមេហ្គាហ្វើសទទួលបន្ទុកសាងសង់ទំនប់វារីអគ្គិសនីដនសហុងមានកម្ពស់ពី30ទៅ35ម៉ែត្រនិងមានប្រវែងប្រហែល7គីឡូម៉ែត្រ จำนายลัตเพียบผลัดทำอุปลักษณ์นี้คือจะปีปีร้อยสายสับเมกะวัตต์ต่อใบร้อยหอกสับเมกะวัตต์กรุ่มจำนายทวิกาอ้อใบร้อยเลียนดอลลาร์สหรัฐอเมริกาตุ่มนบนี้มิ้นจำนายมวยกิโลเมตรก่อนละปีพรมแดนขัดสึงไตรอันดับแนวสำรวจสำรวจองค์การบรรดาการเปลี่ยนตุนเล่ใบโลกมิ้นปุ่มมิ้นสังคมสารลอยโครงการเตรียมตีเอารถทับบาลาวพิจารณาตุ่มนบวิริยาคิสเนดอนสหองลังเวงคณะดำเนินการสั่งซองสำหรับบานเชียงสายสับเพียร้อยหอยประมุกรถทับบาลกัมพูชีก็ทลอบพลายกอนเตร์เอาเ
ក្នុងការប្រាជ្ញាចិត្តធានាឲ្យបានចំពោះការថែរក្សាសັບសោតឲ្យគង់វង្សនិងជំរុញឲ្យរដ្ឋាភិបាលទាំងពីរត្រូវមានយន្តការជាក់លាក់ណាមួយចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយមកថាប្រាជ្ញាក្នុងការថែរក្សាសັບសោតហ្នឹងការពីថ្ងៃទី 23 ខែវិច្ឆិកាឆ្នាំ 2006 លោកហ៊ុនសែនបានថ្លែងក្នុងជំនួបប្រជុំកម្ពុជាឡាវនឹងវៀតណាមស្តីពីការអភិវឌ្ឍតំបន់ត្រីកោនៅខេត្តសៀមរាបដោយបញ្ជាក់ថាកម្ពុជាបានពិនិត្យទិដ្
មន្ត្រីសម្របសម្រួលសមាគមអាថុកខេត្តស្ទឹងត្រែងលោកហៅសំអល់បង្ហើបថាពលរដ្ឋមានចំនួនដីធ្លីមួយចំនួននៅខេត្តស្ទឹងត្រែងគ្រោងដាក់ញាត់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយអន្តរាគមន៍ដោះស្រាយខណៈវត្តមានលោកហ៊ុនសែនមកស្ទឹងត្រែងកាលពីឆ្នាំ2006ពួកគាត់បានខកខានមិនបានដាក់ញាត់ដោយសារសមាជិករារាំង ខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែងលោកនាងជាទីមេត្រីអ្នកជំនាញសេដ្ឋកិច្ចលើកឡើងថាអសន្តិភាពនយោបាយធ្វើឲ្យប៉ះពាល់កំណើនសេដ្ឋកិច្ចទូបីកម្ពុជានៅតែរក្សាកំណើនសេដ្ឋកិច្ចក្នុងឆ្នាំ2016បានប្រមាណ7%ក្តីក៏អ្នកសេដ្ឋកិច្ចលើកឡើងថាកំណើនសេដ្ឋកិច្ចនៅតែធ្វើឲ្យចន្លោះរវាងកម្រិតអ្នកមាននិងអ្នកក្រនៅឆ្ងាយពីគ្នាដដែល ម្យ៉ាងវិញទៀតរដ្ឋាភិបាលកម្ពុជាអភិវឌ្ឍប្រទេសពីមួយឆ្នាំទៅមួយឆ្នាំគឺពឹងផ្អែកទៅលើជំនួយបរទេសនៅស្រុកពេលដែលប្រទេសម្ចាស់ជំនួយមួយចំនួនបានកាត់បន្ថយការផ្តល់ជំនួយមកលើរដ្ឋាភិបាលកម្ពុជាដោយសារតែគេមើលឃើញថាការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិទី5នេះមានការរំលោភសិទ្ធិមនុស្សច្រើនជាងមុនបាទសូមស្ដាប់សេចក្តីរាយការណ៍ពីសាររបស់លោកទីនសាការីយ៉ាអ្នកជំនាញសេដ្ឋកិច្ចល
ទោះបីជាកម្ពុជានៅតែរក្សាកំណើនសេដ្ឋកិច្ចបានប្រមាណ7%ក្នុងមួយឆ្នាំក្តីប្រធានវេទិកាអនាគតនិងអ្នកជំនាញខាងសេដ្ឋកិច្ចលោកអ៊ូវរៈមានប្រសាសន៍ថាក្នុងរយៈពេលជាង10ឆ្នាំមកនេះកម្ពុជាមានការរីកចម្រើនសេដ្ឋកិច្ចគួរឲ្យកត់សម្គាល់ លោកអ៊ូវរៈបន្ថែមថារដ្ឋផលបោះឆ្នោតកាលពីឆ្នាំ2013ដល់គណៈបកកណ្ដាលអំណាចធ្លាក់សន្លឹកឆ្នោតនោះគឺធ្វើឲ្យគណៈបកដឹកនាំរដ្ឋាភិបាលមានការផ្លាស់ប្តូរគោលនយោបាយនិងការធ្វើកំណែទម្រង់ក្នុងការដឹកនាំដើម្បីអភិវឌ្ឍប្រទេសលោកបញ្ជាក់ថាប្រជាពលរដ្ឋចូលរួមសកម្មក្នុងរឿងនយោបាយកាន់តែខ្លាំង គឺជំរុញឲ្យអ្នកដឹកនាំប្រឹងប្រែងក្នុងការអភិវឌ្ឍប្រទេសហើយយើងគិតថាអ្វីដែលខ្ញុំនៅឃើញខ្វះដូរពីការឆ្លើយតបជាយន្តប្រឹងប្រែងឆ្លើយតបរបស់រដ្ឋាភិបាលនេះដូរទៅជាគោលគំនិតគោលនយោបាយធំៗដែលខ្ញុំបានឃើញច្រើនឡើយជាគោលនយោបាយជាប្រព័ន្ធដូរជាប្រព័ន្ធគឺមិនទាន់មានច្រើនទេតែជាអាចរយៈពេល2-3ឆ្នាំនេះទៀតនៅពេលដែលចាប់ផ្ដើមមានក្មេងៗនិងសមាជិកទៅចូលរួមគណៈធ្វើការសម្រេចបានច្រើនខ្ញុ
កម្ពុជានៅតែពឹងផ្អែកលើប្រាក់កម្ចីពីបរទេសដែលបានផ្តល់ក្នុងរូបភាពជាឥណទានសម្បត្តិនិងជំនួយអសំណងម្យ៉ាងវិញទៀតបំណុលសាធារណៈរបស់កម្ពុជាកំពុងបន្តកើនឡើងទ្វេដងក្នុងរយៈពេល10ឆ្នាំចុងក្រោយដោយកើនឡើងជាង2000លានដុល្លារសហរដ្ឋអាមេរិកកាលពីឆ្នាំ2006ក្រសួងសេដ្ឋកិច្ចបញ្ជាក់ថាគិតត្រឹមដំណាច់ឆ្នាំ2015ចំពោះបំណុលបរទេសចំនួនជាង5000លានដុល្លារសហរដ្ឋអាមេរិក រយៈពេលដូចគ្នានេះវិស័យឯកជនបានខ្ចីប្រាក់ពីបរទេសចំនួន7.4លានដុល្លារអាមេរិកការពឹងផ្អែកលើកម្ចីនិងជំនួយបរទេសកាន់តែច្រើននេះគឺបង្ហាញថាការអភិវឌ្ឍសេដ្ឋកិច្ចរបស់រដ្ឋាភិបាលមានកម្រិតនៅឡើយបើប្រៀបធៀបទៅនឹងប្រទេសជិតខាងកម្ពុជាមានកំណើនសេដ្ឋកិច្ចតិចតួចប៉ុណ្ណោះក្នុងមួយឆ្នាំរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកវង្សីវិសុទ្ធធ្លាប់ឲ្យអាស៊ីសេរីដឹងថា គម្រោងធំៗនៅកម្ពុជាដូចជាផ្លូវថ្នល់ធំៗនិងអគ្គិសនីមួយចំនួនភាគធំគឺបានពីកម្ចីចិនលោកវិសុទ្ធបន្តថាបើសិនជាគ្មានកម្ចីពីចិនទេនោះហេដ្ឋារចនាសម្ព័ន្ធធំៗទាំងអស់នេះក៏មិនអាចចេញចូលរូបរាងដែរទោះបីជាបែបនេះក្តីសហភាពអឺរ៉ុបគឺជាម្ចាស់ជំនួយអភិវឌ្ឍន៍ដ៏ធំបំផុតរបស់កម្ពុជាចាប់តាំងពីឆ្នាំ1996ចំនួនស្របពី សហភាពអឺរ៉ុបស្មើនឹងប្រមាណ20%នៃចំនួនអភិវឌ្ឍន៍សរុបរបស់បរទេសដល់កម្ពុជាក្នុងនោះចំនួនអសំណងក្នុងមួយឆ្នាំដល់កម្ពុជាទទួលបានសហភាពអឺរ៉ុបមានទឹកប្រាក់ជាមធ្យម2.3សបលានទៅ150លានដុល្លារសហរដ្ឋអាមេរិកគឺផ្ដោតលើវិស័យនានារួមមានសុខាភិបាលអប់រំកសិកម្មអភិបាលកិច្ចល្អនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅក្នុងឆ្នាំ2006នេះសហភាពអឺរ៉ុបបានអនុម័តសេចក្តីសម្រេចមួយដែលសម្ពាធដល់រដ្ឋាភិបាលកម្
ដោយសារតែលោកហ៊ុនសែនមិនបានបញ្ជាឲ្យមានសកម្មជនការពារសិទ្ធិមនុស្សនិងបញ្ឈប់ការធ្វើទឹកបុកម្នេញគណៈបកប្រឆាំងទេនោះក៏ប៉ុន្តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតបថាលោកមិនខ្លាចការគំរាមប្រជាជំនួយរបស់បរទេសឡើយព្រោះវានឹងមិនប៉ះពាល់ដល់រដ្ឋាភិបាលរបស់លោកទេ ទោះបីជាយ៉ាងនេះក្តីអ្នកជំនាញខាងសេដ្ឋកិច្ចលើកឡើងថាបើសិនជាសហភាពអឺរ៉ុបបង្កជំនួយរដ្ឋាភិបាលកម្ពុជាមនុស្សមិនមែនប៉ះពាល់ដល់រដ្ឋាភិបាលទេប្រទេសទៅវិញអ្នករងគ្រោះគឺប្រជាពលរដ្ឋគម្រោងអភិវឌ្ឍន៍ជាច្រើនរបស់អង្គការក្រៅរដ្ឋាភិបាលនិងស្ថាប័នរដ្ឋាភិបាលប្រើប្រាស់ជំនួយពីសហភាពអឺរ៉ុបលែងដំណើរការ
អ្នកក្រុមមើលផ្នែកអភិវឌ្ឍសង្គមលោកមនិតមាសនេះមានប្រសាសន៍ថាការខ្ចីបំណុលបរទេសរបស់រដ្ឋាភិបាលនេះបង្ហាញថាសេដ្ឋកិច្ចរបស់កម្ពុជាមិនទាន់រឹងមាំនៅឡើយហើយបច្ចុប្បន្ននេះរដ្ឋាភិបាលនៅតែត្រូវការជំនួយពីបរទេសលោកបញ្ជាក់ថានៅពេលរដ្ឋាភិបាលលែងពឹងពាក់កម្ចីនិងជំនួយបរទេសទើបបង្ហាញថាកម្ពុជាមានសេដ្ឋកិច្ចរឹងមាំអាចរស់នៅដោយខ្លួនឯងបាន ជាណៃអនុភាពគឺយើងទៅជ័យយើងទៅជារីកសុខថ្ងៃយើងជ័យលើបបទីនៅជិតរបស់មកលៀនហើយអញ្ចឹងអានេះវាជាកត្តាសេដ្ឋកិច្ចពិសេសប្រចាំមួយឈ្មោះសម្រាប់ការពង្រឹងសេដ្ឋកិច្ចនៅប្រទេសនេះនៅរយៈជ័យនៃទីនេះជារាយចំណេញច្រើនទៅហើយយើងអត់ត្រូវរកខ្លួនឯងបានជាងនេះទៅទៀតលោកបញ្ជាក់ថាកំណើនសេដ្ឋកិច្ចបច្ចុប្បន្ននេះពលរដ្ឋមិនបានទទួលពីផលកំណើនសេដ្ឋកិច្ចបានស្មើភាពគ្នានោះឡើយពិសេសការអភិវឌ្
ដែលត្រូវដោះស្រាយបានរដ្ឋាភិបាលគិតលើវិស័យអប់រំជាវិស័យអាទិភាពដោយដល់រដ្ឋាភិបាលកំពុងធ្វើនេះទេវិស័យជាអាទិភាពនោះគឺរដ្ឋាភិបាលត្រូវពង្រឹងវិស័យឧស្សាហកម្មការពង្រីករោងចក្រត្រូវធ្វើឲ្យមូលដ្ឋានគ្រឹះនៃសេដ្ឋកិច្ចរឹងមាំបាន លោកអ៊ូរ៉េបានលើកឡើងពីប្រទេសជឿនលឿនសេដ្ឋកិច្ចមួយចំនួនដូចជានៅកូរ៉េខាងជើងចិននិងសហរដ្ឋអាមេរិកជាដើមការដែលយើងរួចអប់រំដល់អនុការនេះក៏ចេះតែនឹងចេះធ្វើអីជាពិសេសតាមប្រទេសមានជួយសេដ្ឋកិច្ចទេនឹងវាអត់ជាដុំទៅពួនសេដ្ឋកិច្ចរបស់អ្នកដូចយើងខំចំណាយលើបរិវេណកម្មករយើងត្រូវកម្មករយើងចេះធ្វើការអត់ជាដុំទៅពេលដែរនឹងទៅពង្រឹងសេដ្ឋកិច្ចរបស់ប្រទេសមូលដ្ឋានសេដ្ឋកិច្ចរបស់ប្រទេ
ក៏ប៉ុន្តែនៅអាណត្តិទី5នេះត្រូវបានគេមើលឃើញថារដ្ឋាភិបាលដឹកនាំធ្វើឲ្យមានការរំលោភសិទ្ធិមនុស្សច្រើនដូចជាការចាប់ចងការបាញ់សម្លាប់នោះហើយអស្ថិរភាពនយោបាយធ្វើឲ្យអ្នកវិនិយោគមិនហ៊ានមកវិនិយោគបន្ថែមដល់បញ្ហានេះធ្វើឲ្យកម្ពុជានឹងងាយប៉ះពាល់លើកំណើនសេដ្ឋកិច្ចពិសេសចំនួននយោបាយគឺជាឥទ្ធិពលលើការអភិវឌ្ឍសេដ្ឋកិច្ចរបស់រដ្ឋាភិបាល ប្របាយការណ៍របស់អង្គការសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍនិងទិន្នន័យរបស់ភ្នាក់ងារស៊ើបអង្កេតសេដ្ធកិច្ចដល់ចេញផ្សាយនៅខែធ្នូឲ្យដឹងថាប្រាក់ដល់ម្ចាស់ចំនួនបរទេសផ្ដល់ឲ្យកម្ពុជាមានចំនួន830លានដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំ2015ខណៈកាលពីឆ្នាំ2014មានចំនួន960លានដុល្លារនេះជាការធ្លាក់ចុះលើកទី1ហើយចាប់តាំងពីឆ្នាំ2014មក អ្នកផ្ដល់ជំនួយធំធំមានដូចជាជប៉ុនធនាគារអភិវឌ្ឍន៍ ADB សហរដ្ឋអាមេរិកកូរ៉េខាងត្បូងបារាំងអូស្ត្រាលីអាល្លឺម៉ង់មូលនិធិសកលនិងស្វីសប្រាក់ជំនួយពីបរទេសដល់បានធ្លាក់ចុះនេះមិនបានរាប់បញ្ចូលជំនួយរបស់រដ្ឋាភិបាលចិននោះទេអ្នកជំនាញខាងសេដ្ឋកិច្ចលើកឡើងថារដ្ឋាភិបាលកម្ពុជាមិនទាន់អាចឈរដល់ខ្លួនឯងបានទេលើវិស័យអភិវឌ្ឍសេដ្ឋកិច្ចនេះហើយប្រសិនបើប្រទេសម្ចាស់ជំនួយនៅតែបន្តកាត
ក៏មិនខ្វល់នឹងការព្រមានរបស់ប្រទេសម្ចាស់ចំនួនក៏ដោយ ខ្ញុំ ទីន សាការីយ៉ា អាស៊ី សេរី ពីរាជធានី ភ្នំពេញ បាទលោកអ្នកកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបាទលោកអ្នកចង់មើលរូបភាពនិងទស្សនាវីដេអូឬអាននិងស្ដាប់ឡើងវិញនៅកម្មវិធីផ្សាយរបស់យើងខ្ញុំសូមអញ្ជើញអស់លោកអ្នកចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរី បានលោកអ្នកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកជាបន្តទៅទៀតនេះខ្ញុំបាទមូនារ៉េតសូមជូនព័ត៌មានបញ្ចប់ពលរដ្ឋខ្មែរមួយគ្រួសាររស់នៅក្នុងភូមិសែងម៉ៅឃុំចន្ទ្រាស្រុកចន្ទ្រាខេត្តស្វាយរៀង អះអាងថាអាញាធរវៀតណាមជាច្រើនអ្នកបានចូលមកហាមឃាត់ពួកគាត់មិនឲ្យបង្កបង្កើនផលស្រូវលើដីស្រែពួកគាត់និងបានរឹបអូសយកពូជស្រូវពួកគាត់ថែមទៀតបរតខ្មែរមួយគ្រួសារនេះបន្តថាដីស្រែនោះគឺពួកគាត់បានចាប់ផ្ដើមធ្វើស្រែចិញ្ចឹមជីវិតតាំងតែពីឆ្នាំ1993តែបែរជាឆ្នាំ2017នេះគឺអាញាធរវៀតណាមបានចូលមកហាមឃាត់ទៅវិញ
ក្រុមស្ត្រីនៅតំបន់បឹងកក់លើកឡើងថាពួកគេនឹងបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅក្រោយពីខកខានមិនបានធ្វើពីសប្តាហ៍កន្លងទៅដោយសារតែរងចាំចំណាត់ការខាងរដ្ឋាភិបាលដែលថាមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាតហុកមន្ត្រីកោជបនិងសកម្មជនដីធ្លីត្រូវបានគេដោះលែងនៅចុងឆ្នាំ2016 ទោះបីជាមានការសន្យាពីអ្នកនយោបាយឬក៏គ្មានក៏ដោយពួកគេក៏បានបដិញ្ញាថានៅតែធ្វើយុទ្ធនាការនេះរហូតដល់មានការដោះលែងអ្នកទាំង6រូបចេញពីពន្ធនាគារមន្ត្រីគណៈបកសង្គ្រោះជាតិនៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចោតក្រុមប្រឹក្សាសង្កាត់ចោមចៅដែលភាកច្រើនជាមន្ត្រីគណៈបកប្រជាជនកម្ពុជាថាដោះស្រាយបណ្ដឹងពួកគេទាក់ទងជនជាតិវៀតណាមមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតនោះគឺមិនត្រឹមត្រ
ដោយសារតែការបោះឆ្នោតនេះបានធ្វើតាមនីតិវិធីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត មន្ត្រីក្រសួងធម្មការនិងសាសនាលោកហឹមឆែមព្រមទាំងសហការីនិងចូលបំភ្លឺជូនគណៈកម្មការទី7រដ្ឋសភាឬគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរនៅរសៀលថ្ងៃទី10ខែមករានេះ បាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រី កម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេកបណ្ឌិតខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនឹងទ្រទស្សន៍អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា